គាត់បានលងចិត្តលងកាយលងទាំងប្រាណរហូតតតែមានកូនជាមួយនឹងបុរសម្នាក់ហើយត្រូវបានសាច់ញាតិនឹងក្រុមគ្រួសារខាងបុរសម្នាក់នោះមិនចង់ទទួលស្គាល់ហើយមុននេះក៏មានការឈ្លោះប្រកែកគ្នារហូតឈានដល់ការប្រើប្រាស់អំពើហិង្សានៅក្បែរនឹងរបងសាលាយូកន្ធោផ្ទាល់តែម្ដងប្រិមិត្តបាទឥឡូវនេះដើម្បីឲ្យប្រិមិត្តបានជ្រាបច្បាស់ជុំវិញដំណើរដើមតងនៃសាច់រឿងហ្នឹងខ្ញុំបាទសមនធិបាននឹងកំពុងតែធ្វើការសម្ភាសជាមួយនឹងបងអូនស្រីផ្ទាល់តែម្ដងបងអូនស្រីជំរាបសួរអូនអូនអាចជួយបញ្ជាក់បន្តិចបានទេបងអូនស្រីមានឈ្មោះអីដែរអូនចាបងខ្ញុំឈ្មោះតាបងអាយុប៉ុន្មានទេបងអូនស្រីអាយុ21ឆ្នាំ21ឆ្នាំហ៎ចាអូនរាល់ថ្ងៃនៅរៀនឬក៏ធ្វើការអីអូនខ្ញុំនៅរៀនបងនៅរៀនទេណាចាអញ្ចឹងអូនអាចជួយបញ្ជាក់បន្តិចបានទេថាតើជុំវិញដំណើរដើមតងរហូតតតែមុនពេលឈានដល់ការប្រើប្រាស់អំពើហិង្សាហ្នឹងវាមានរឿងអីដើមឡើយអូនអីអ្នកដែលវាយគ្នាមើលឯងមិញហ្នឹងត្រូវអីជាមួយនឹងអូនឯងដែរម្នាក់វាយគ្នាព្រោះមិញហ្នឹងសង្សារខ្ញុំហើយម្នាក់ស្រីហ្នឹងបងអូនស្រីគាត់អូសង្សារអូនឯងហ្នឹងឈ្មោះអីគេដែរអូនឈ្មោះស៊ឺសំណាងបងស៊ឺសំណាងគាត់អាយុប៉ុន្មានដែរអូនគាត់ដូចជាអាយុ27 28បង27 28ឆ្នាំហើយគាត់ធ្វើការដែរអូនហ្នឹងហ្នឹងគាត់ធ្វើការនៅវិញបងនៅវិញដែរចាអូអញ្ចឹងគាត់បុគ្គលិកវិញចាអូនឯងអាចជួយបញ្ជាក់មកបន្តិចបានទេថាតើដំណើរដើមតងស្នេហារបស់អូនឯងនឹងស្រឡាញ់គ្នាតែនៅវិញទេបងនៅអ៊ីអនអូនៅអ៊ីអនទេណាចាអូអញ្ចឹងអូនឯងអាចបញ្ជាក់មកបន្តិចបានទេថាតើដំណើរដើមតងស្នេហារបស់អូនឯងនឹងវាមានស្រឡាញ់គ្នារយៈពេលប្រហែលឆ្នាំហើយបានរហូតដល់តែលងទាំងខ្លួនលងទាំងប្រាណលងទាំងចិត្តហើយលងឥឡូវនេះមានទាំងរហូតដល់ពពោះមួយខែទៀតអូនឯងអាចបញ្ជាក់មកបន្តិចបានទេលងស្រឡាញ់គ្នាមួយគាត់បានរយៈពេលប្រហែលឆ្នាំដែរអូននិយាយទៅទៅរយៈពេល2ឆ្នាំពីឆ្នាំជាងតិចតួច2ឆ្នាំជាងតិចតួចហ្នឹងហើយអូនហើយនៅពេលដែលលងស្រឡាញ់គ្នាដំបូងហ្នឹងចាប់ផ្ដើមស្នេហាដំបូងនៅកន្លែងណាដែរអូនស្គាល់គាត់តាមមិត្តភ័ក្តិអីដែរបងកាលហ្នឹងគេលួងលោមយ៉ាងម៉េចបានស្រឡាញ់គេដល់ថ្នាក់ហ្នឹងនិយាយទៅគាត់កាលហ្នឹងគាត់ធ្វើល្អឲ្យដែរបងគាត់មិនមែនចឹងគាត់អ្នកតាមស្រឡាញ់ណៃឬក៏ណៃអ្នកតាមស្រឡាញ់គាត់គាត់បងគាត់អ្នកតាមស្រឡាញ់ណៃហើយអ្នកបោះបង់ណៃក៏គាត់ដែរពេលហ្នឹងចាអញ្ចឹងអូនឯងអាចជួយបញ្ជាក់បន្តិចបានទេដំណើរដើមតងស្នេហាអូនឯងហ្នឹងគឺនៅពេលដែលអូនឯងស្រឡាញ់គ្នារយៈពេល2ឆ្នាំនឹងការរស់នៅជាមួយនឹងគ្នាឬក៏រស់នៅផ្ទះផ្សេងគ្នារស់នៅមួយគ្នាហ្មងរស់នៅផ្ទះមួយគ្នាហ្មងចាអូហើយមិនបានរហូតដល់តែឈានអញ្ចឹងអូនខ្ញុំមិនដឹងដែរពេលនៅរស់នៅមួយគ្នាគាត់លួចមានស្រីអីរហូតដែរបងតែដល់ពេលលើកហ្នឹងខ្ញុំតាមតន់ដឹងហ៎ហើយដល់ពេលគាត់យកលេខថាគ្រួសារអីចឹងហ៎បងឲ្យជួបគ្នាវាយគ្នាគាត់អត់ដឹងថាគាត់ជាមនុស្សអក្រក់ដល់ថ្នាក់ហ្នឹងអូអញ្ចឹងអូនឯងនៅពេលដែលស្រឡាញ់គ្នាអូនឯងបានធ្លាប់មានទីពោះជាមួយគាត់ប៉ុន្មានដងហ៎អូនពីរដងបងពីរដងហ៎ចាម្ដាយឪពុកអូនឯងមានដឹងថាអូនឯងស្រឡាញ់គ្នាមួយគាត់ទេអត់ដឹងទេបងហើយចុះម្ដាយឪពុកខាងប្រុសមានដឹងទេដឹងបងដឹងទេចាចុះនៅពេលដែលគាត់ដឹងឥឡូវនេះនៅពេលដែលមានទីពោះលើកទី1មូលហេតុអីបានដល់ថ្នាក់អូនឯងសម្រេចចិត្តតម្លាក់កូនចេញអូនខាងបងអូនស្រីគាត់នេះតេមកខ្ញុំប្រាប់ថាទូចិត្តទុកអីក៏គ្រួសារគេអត់ព្រមអីចឹងណាគេទទួលស្គាល់ចាបើចង់ហ្នឹងនៅមួយគ្នាតើតែខ្ញុំនឹងយកកូនចេញទៅដើម្បីម្នាក់ខាងខុសហ្នឹងគេនេះចឹងណាគេនៅមួយខ្ញុំតទៀតបានហើយគេថាបាក់មុខបាក់មាត់គេអញ្ចឹងហ៎បងអូចាចឹងឥឡូវហ្នឹងស្នេហាអូនឯងហ្នឹងធ្លាប់មានផ្ទៃពោះជាមួយនឹងគ្នាពីរលើកហើយនេះលើកចុងក្រោយហើយអញ្ចឹងមូលហេតុអីបានឈានដល់ការប្រើប្រាស់ហឹង្សាមិញហ្នឹងអូនដល់ថ្នាក់ឈ្លោះប្រកែកគ្នារហូតដល់ឈានការប្រើប្រាស់ហឹង្សាខ្ញុំមិនដឹងដែរខាងគេតែហៅបងអូនស្រីគេមកវាយខ្ញុំមិនដឹងហ្នឹងអូទាំងគេដែរគេអ្នកវាយគេអ្នកអី
មិញហ្នឹងអូនអាចជួយបញ្ជាក់មកបន្តិចបានទេចំនួនដបងផ្ដើមចេញពីរឿងអីដែរអូនដបងគឺខ្ញុំនិយាយមិនគាត់ខ្ញុំសុំគាត់ទុកកូននិយាយបងឆាតខ្ញុំថាបងសុំទុកបែនអត់គាត់ថាអាចជួយនិយាយលឺតិចជាងហ្នឹងបានទេគាត់ខ្ញុំសុំគាត់ខ្ញុំសុំវងខ្ញុំថាខ្ញុំទុកបែនអត់ទៅពេលហើយគាត់ថាទុកទុកអើប៉ុន្តែគាត់អត់ខ្វល់ទេនេះនេះខ្ញុំនិយាយមិនគាត់ទេអូមានឆាតនិយាយមួយគាត់ទៀតនេះខ្ញុំថាខ្ញុំទុកកូនបែនអត់សុំវងទៅពេលហើយគាត់ថាខ្ញុំគាត់បែនថាអីទេតែដល់ពេលខ្ញុំទុកទុកអើគាត់អត់ខ្វល់គាត់និយាយចឹងមូលហេតុអីដែរអូនខ្ញុំមិនដឹងដែរខ្ញុំមិនដឹងមកពីអីផងគាត់និយាយចឹងមកអូចឹងឥឡូវហ្នឹងឥឡូវនៅពេលដែលមកដល់កន្លែងហ្នឹងមានរឿងអីអូនឯងជួយប្រាប់បងបន្តិចមើលអូនជួយប្រាប់បងឲ្យប្រិមិត្តគាត់បានយល់មើលនៅពេលដែលអូនឯងមកជួបគាត់អត់មិនបានឈានដល់ថ្នាក់ការប្រើប្រាស់ហឹង្សាឆ្លោះបកែកគ្នាវាយតប់គ្នាពេញហ្នឹងអូនអើយអានឹងស្រួលអូនឯងនិយាយមកមកមកនិយាយលឺតិចមកអូនអាបែប្រិមិត្តឯងគាត់កំពុងទស្សនាជាង7000អ្នកនេះគាត់បានដឹងអំពីរឿងស្រាវស្នេហាអូនឯងមកអើនិយាយទៅគាត់ហ្នឹងចេញបិទហ្មងអូនទូរស័ព្ទអញ្ចឹងបាច់នេះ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 និយាយទៅគាត់ម្នាក់ខុសហ្នឹងណាបងមុនហ្នឹងខ្ញុំវល់គាត់ថែងចែកបងមួយថ្ងៃទៅផ្ទះវិញទៅពួកអីនុស៊ូមកភ័ក្រខ្ញុំហ្នឹងខ្ញុំជិះមកមួយគាត់ខ្ញុំមកតាមហៅអញ្ចឹងណាទៅពេលឲ្យខ្ញុំថាវល់ឲ្យគាត់ទៅផ្ទះវិញហើយខ្ញុំនៅម្នាក់ញាត់កើតទេខ្ញុំចាញ់អញ្ចឹងណាទៅពេលឲ្យគាត់និយាយថែងចែកគាត់ខ្វល់ទេខ្ញុំមិនមិនទេសំខាន់គាត់មានការងារគាត់ត្រូវធ្វើគាត់និយាយអញ្ចឹងចាដល់ពេលហើយខ្ញុំអត់ព្រមដល់ពេលហើយខ្ញុំអត់ព្រមខ្ញុំឆ្លោះគ្នាមួយគាត់នៅកាពេចហើយខ្ញុំមានបានអត់ព្រមអីឆ្លោះគ្នាខ្លាំងមួយគាត់ទេគ្រាន់តែខ្ញុំនិយាយគ្នាមួយគាត់ទៅតែគាត់នៅតែស្រែកកំហុសឲ្យខ្ញុំហៅខ្ញុំសុខតែថ្ងៃឯងហ្នឹងអូនចាអញ្ចឹងគាត់ឲ្យឆ្លោះគ្នានៅកាពេចមួយគាត់ម្ដងហើយចាឆ្លោះនៅកាពេចនេះឡើងគាត់អស់ខ្ញុំឡើងអស់ជើងទាំងសងខាងអូគាត់អស់ហ្នឹងឯងចឹងចាមិត្តភក្តិគាត់ឃើញតែខ្ញុំមិនដឹងថាពេលហើយមិត្តភក្តិគាត់មកមិត្តភក្តិគាត់និយាយថាមិនខ្ញុំមិនដឹងទេជួបគ្នាខាងក្រុមហ្នឹងគេអស់ហ្នឹងឯងចាគេវាយខ្ញុំនៅកន្លែងកោះពេជ្រហ្នឹងហ្មងចុះស្រឡាញ់គ្នា2ឆ្នាំហ្នឹងធ្លាប់ប្រើប្រាស់ហឹង្សាលើហ្នឹងឯងចឹងនោះរូបថតនៅទូរស័ព្ទខ្ញុំតែគ្រាន់ថាខ្ញុំមិនដែរប្រាប់ណាគេមូលហេតុអីខ្ញុំមិនដឹងគាត់ចឹងណាពេលវាយគ្នាហើយឆ្លោះគ្នាហើយគាត់និយាយល្អវិញចឹងណាអូចឹងអាសាប្រើប្រាស់ហឹង្សាលើហ្នឹងចាស្រឡាញ់គ្នាអញ្ចឹងកុំបើមានរឿងតិចតួចលើកឡើងគ្នាអើអញ្ចឹងខ្ញុំលើកឡើងឲ្យគាត់រហូតមកដល់ថ្ងៃហ្នឹងអូអញ្ចឹងនៅពេលដែលស្រឡាញ់គ្នាហ្នឹងអញ្ចឹងនិយាយរួមទាំងនិយាយរួមទៅគឺគាត់តែងតែប្រើប្រាស់អំពើហិង្សាទៅលើខ្លួនឯងចាខ្ញុំចង់ប្រាប់ថាចេខ្ញុំចង់ឲ្យម្នាក់ប្អូនស្រីគាត់ហ្នឹងឯងមែនໃຫយហេតុអីក៏គាត់មកវាយខ្ញុំខ្ញុំចង់ឲ្យខ្ញុំចង់ឲ្យគាត់មកໃຫយបាទមកមកដល់មូលហេតុអីបានវាយខ្លួនឯងចាអូអញ្ចឹងខ្លួនឯងមិញហ្នឹងគ្រាន់តែឆ្លោះគ្នានៅកោះពេជ្រគាត់វាយម្ដងឯងចាហើយមកដល់កន្លែងនេះក៏ជួគ្នាវាយម្ដងទៀតនៅកោះពេជ្រមានប្អូនស្រីគាត់នៅហ្នឹងអីចឹងនៅកោះពេជ្រអត់មានប្អូនស្រីគាត់នៅហ្នឹងឯងបងមានមិត្តភក្តិគាត់2នាក់អូមិត្តភក្តិអូអញ្ចឹងនៅពេលដែលមកដល់កន្លែងក្បែរនឹងលបងសាលាយូកន្ធហ្នឹងក៏ជួបប្រកែកគ្នាជួបប្រកែកដោយសារអូនឯងឲ្យគាត់ទទួលខុសត្រូវទៅលើកូនហ្នឹងឬក៏យ៉ាងម៉េចអូនជួបប្រកែកហ្នឹងបងមិនមែនទេទៅជិះឡានមកពីកោះពេជ្រហ្នឹងណាឆ្លោះគ្នាហានម្សែនេះគាត់វាយខ្ញុំឡើងអស់ជើងហើយឲ្យខ្ញុំឡើងដួលនៅហ្នឹងឯងហើយខ្ញុំឡើងលើឡានគាត់ខ្ញុំប្រាប់ថាអញ្ចឹងវាយខ្ញុំហើយកុំគាត់ទៅរួចខ្លួនក៏រត់ជិះឡានរត់ដល់ពេលឲ្យខ្ញុំទៅចិត្តឡើងលើឡានគាត់នៅមុខមិត្តភក្តិគាត់ហើយមិត្តភក្តិគាត់ឃើញប្រហែលជាពេលដែលមិត្តភក្តិគាត់មកញ៉ៃខ្ញុំមិនដឹងថាគាត់ញ៉ៃយកត្រូវមួយគ្នាក៏ដឹងឯងហើយមានម្នាក់ស្រី2នាក់ទៀតខ្ញុំសុំគេថាអញ្ចែទូរស័ព្ទខ្ញុំគាត់បោកបែកនៅក្រុមបាត់ទេខ្ញុំថាឥឡូវខ្ញុំសុំឲ្យជួយខោហៅអ្នកព័ត៌មានអីក៏បានដែរជួយហៅមកបន្តិចមែនអត់ខ្ញុំនិយាយចឹងណាដល់ពេលហើយ2នាក់សង្សែគេហ្នឹងដឹងគេខោហៅអត់ទេបងខ្ញុំមិនដឹងទេ
ដល់ពេលខ្ញុំឡើងលើឡានគេបាក់ឡានឡើងខ្លាំងចេញមកដល់ពេលគេបាក់ឡានចេញមកនៅតាមផ្លូវពេលខ្ញុំទេរហូបបងឯងហ្នឹងគាត់វាយខ្ញុំម្ដងទៀតគាត់ថាហៅវាមកទៅអីគាត់វាយខ្ញុំមកដៃនៅក្នុងឡានមកដៃមកនៅព្រោះបងវាយជាក្នុងធរងនេះវាយនៅក្នុងឡានចេះវាយនៅក្នុងឡានពេលដែរអាយតាកតងមកបងហ្នឹងចេះតាកតងមកបងដើម្បីបងមកយកព័ត៌មានហ្នឹងចេះអូអញ្ចឹងដល់ពេលដែរអាយតាកតងហ្នឹងឲ្យបងមកយកព័ត៌មានជុំវិញរឿងរាវខ្លួនឯងហ្នឹងដើម្បីឲ្យខាងប្រុសហ្នឹងក៏មានទំនួលខុសត្រូវហ្នឹងខាងប្រុសហ្នឹងក៏បានវាយឯងដែរចេះវាយម្ដងឯងចេះវាយថាម៉េចខ្លះវាយវាយហីខ្ញុំថាចេះអើយវាយខ្ញុំមែនដាច់ចិត្តវាយខ្ញុំមែនខ្ញុំនិយាយអញ្ចឹងខ្ញុំថាវាយខ្ញុំតែខ្ញុំពងតែមានកលអញ្ចឹងមែនខ្ញុំនិយាយអញ្ចឹងដល់ពេលហីគាត់ថាម៉េចអញវាយថ្ងៃអញ្ចឹងមកពីថ្ងៃរហូតរឿងអញហើយខ្ញុំសឹកតាថ្ងៃហើយខ្ញុំថាអញ្ចឹងអើយហេតុអីក៏ហៅខ្ញុំថ្ងៃអញ្ចឹងខ្ញុំថាខ្ញុំមិនដាច់ហៅយើងហែងមកម៉ាត់ទេហើយក៏ខ្ញុំមិនដាច់ជេរយើងមកម៉ាត់ដែរមិនក៏យើងមកហៅខ្ញុំថ្ងៃអញ្ចឹងវាថាធ្វើម៉េចអញចង់ហៅថ្ងៃអញ្ចឹងមកពីថ្ងៃភ្លើងឯរហូតអញនិយាយអញ្ចឹងចឹងអើយមកដល់សាលាយូកន្ធោហ្នឹងអូនឯងក៏បានតាក់ទងមកបងទៅមកដល់សាលាហ្នឹងពេលដែលខ្ញុំតាក់ទងទៅបងឯងហ្នឹងគេមិនមែនទេបងអត់និយាយធំទេជិះឡានណាមកដល់ចិត្តអាដល់ស្តុក42ជាន់នេះពេលវាយខ្ញុំហើយខ្ញុំថាអញ្ចេះអត់មានត្រូវយកខ្ញុំទៅណាឯងខ្ញុំត្រូវឈប់នៅកន្លែងហ្នឹងដល់ពេលហើយគាត់និយាយថាអញ្ចេះគាត់តែនិយាយមួយប្អូនស្រីគាត់ណាគាត់ថាចាំអញទៅផ្លូវ60ម៉ែត្រទៅអញទុកវាទៅផ្លូវ60ម៉ែត្រទៅពេលខ្ញុំថាអត់មានត្រូវយកខ្ញុំទៅកន្លែងស្ងាត់ទេបើចឹងញ៉ៃនៅកន្លែងមនុស្សច្រើនពួកឯងខ្ញុំម្នាក់ឯងខ្ញុំមានត្រូវហៅគ្នាមកពួតគ្នាមកម៉ាខ្ញុំចឹងឯងដល់ពេលហីលេងគាត់និយាយថាអញ្ចេះស្រីតាអញអត់មានសិទ្ធិបជាក្បែរអញទេដល់ពេលខ្ញុំថាអញ្ចេះដល់ពេលជិះមកដល់កន្លែងទី2អ្នកនៅស្តុបហ្នឹងណាបងខ្ញុំថាចែកនោះបលិសនៅមុខហ្នឹងឥឡូវអត់ឈប់ខ្ញុំបើកទ្វារឡានយើងចោះណាខ្ញុំបើកទ្វារកំពុងតែមានលាក់បាក់ឡានចឹងខ្ញុំបើកចោះហ្មងដល់ពេលហើយវាសេចក្តីប្រអនឡានហើយវាបាត់កាច់ស្តុបអាស្តុបគេកំពុងភ្លើងក្រហមហ្នឹងវាបាច់បាត់កាច់មកខាងនេះដល់ពេលហើយហ្នឹងហើយដល់ពេលបាត់កាច់មកខាងហ្នឹងហីវាក៏អែបឈប់វាអែបឈប់ហើយដល់ពេលខ្ញុំបើកទ្វារឡានចេញមកសាដល់ពេលហើយខ្ញុំតែរហូតបងឯងមកសាទៀតហ្នឹងដល់ពេលហើយបងអូនស្រីវាមកដល់ដូចជាមកដល់ស្មាបងឯងហ្នឹងដល់មុនបងឯងដឹងហើយពេលហ្នឹងខ្ញុំភ្លេចបាត់ហើយចឹងដល់ពេលដែលបងអូនស្រីគាត់មកដល់ហ្នឹងក៏កើតជាហឹង្សាទៅបងអូនស្រីគាត់មកដល់គាត់ប្រាប់ថាគាត់ប្រាប់ម្នាក់សង្ឃាខ្ញុំហ្នឹងក៏ប្រាប់ថាចេះជិះឡានទៅទេហើយជិះឡានទៅទេហើយគាត់ចាប់ខ្ញុំឲ្យគាត់ចាប់ខ្ញុំឲ្យនៅហ្នឹងគាត់ឲ្យម្នាក់ខុសហ្នឹងជិះឡានទៅទេហ៎ដល់ពេលហើយដល់ពេលហើយខ្ញុំអត់ព្រមឲ្យម្នាក់ហ្នឹងទៅទេខ្ញុំថាចាំពួកបងឯងមកសិនហើយចាំមានគ្នាច្រើនសិនចាំនិយាយគ្នាដល់ពេលហើយទៅម្នាក់ខុសហ្នឹងក៏ទេផងរត់ឡើងឡានទៅទៅពួកបងឯងមកអញ្ចឹងហ៎ហ្នឹហើយមកវាយហក់វាយខ្ញុំទាំងប្រុសទាំងស្រីអញ្ចឹងហ្មងទាំងពីរអ្នកបងប្អូនហ្នឹងហើយពីរអ្នកបងប្អូនហ្នឹងហក់វាយយោវាយយោអូនឯងមានអារម្មណ៍មិនដែរនៅពេលដែលបរោះដែរអូនឯងធ្លាប់អោបនឹងទ្រូងហើយរហូតខ្ញុំទៅយកមែនទេខ្ញុំនិយាយតាមត្រង់ខ្ញុំនឹងមិនខ្វល់ដែរលើកដៃវាយគាត់មិនដែរដល់ពេលគេវាយអូនឯងជ្រាំអញ្ចឹងជ្រាំនៅដីអញ្ចឹងមានអារម្មណ៍មិនដែរមិញនេះគុំតាបានបងរុញឡាននឹងឲ្យខាត់បរោះដែរជាអ្នកបើកឡានហ្នឹងអីគាត់ជន់ហ្គែតែមកវឹងមិញបងជឿចិត្តថាអូនឯងមកជាស្លាប់ក៏ធ្លាប់បងឡានបងឯងទៀតកាលពីម៉ាំងម៉ាំងថ្ងៃដែរយូរដែរបងហើយយូរដែរកែហ្នឹងគាត់ធ្លាប់ឯងបានបើកឡានបងឯងឆ្លោះគ្នាឆ្លោះគ្នាពេលចេញទៅញ៉ាំអីដល់ពេលចេញទៅញ៉ាំអីទៅឆ្លោះគ្នាគេរត់ចូលឡានបើកឡានទៅដល់ពេលឲ្យខ្ញុំដើរមកតណោះដល់ពេលឲ្យគេបើកឡានបុកតែបុកមកដួលមកតិចគេបុកខ្លាំងហីអូមិញនេះគុំតែមានមនុស្សច្រើនអត់ច្រើនវិញបែរជាឡានគាត់ហ្នឹងគាត់ណៃស្លាប់បាត់ហើយមិញគាត់គាត់ចង់ធ្វើមិនខ្ចីបើសិនជាអត់មានមនុស្សអូនណៃផ្ទៃពោះណោះណៃមានពិតប្រកបឬក៏យ៉ាងម៉េចអូនមានបងអត់មានពិតប្រកបកូនណៃណៃមិញគេវាយច្រាំប៉ុណ្្នឹងហីអត់មានណៃគួរតែទៅពិនិត្យពេទ្យសិនហីខ្ញុំមិនដឹងហីឥឡូវហ្នឹងអ្វីដែលសំខាន់ណៃមានអីពីវិញ្ញាណដល់សមត្ថកិច្ចឲ្យសំណុំពរដល់សមត្ថកិច្ចពេលដែលមកដល់ប៉ុស្តិ៍នេះអីឥឡូវហ្នឹងខ្ញុំចង់ប្រាប់ថាចាម្នាក់ប្អូនស្រីគាត់ហ្នឹងខ្ញុំមិនចង់ឲ្យរួចខ្លួនទេមកដល់ហក់វាយខ្ញុំយកខ្ញុំចង់ធ្វើតាមច្បាប់ឯងម្នាក់ស្រីហ្នឹងអ
ពួកឯងខ្ញុំមិនដែរមានរឿងអីគាត់ប្រឹងទាំងខាងស្រីឬក៏ប្រឹងទាំងបងប្អូនគាត់ទាំងពីរណាឬក៏ប្រឹងទាំងខាងស្រីណាគេប៉ះពោះឲ្យខ្ញុំត្រូវទៅឲ្យគេដោះស្រាយតាមច្បាប់ទាំងអស់ចឹងឯងឲ្យចុះអាចរស់នៅជាមួយគាត់បានបើច្បាប់គេស្រួលថាឲ្យឯងនឹងរស់នៅជាមួយគ្នាជាប្តីប្រពន្ធអីអាចរស់នៅជាមួយគ្នាកើតទេបើពួកឯងចឹងបងខ្ញុំស្រប់ស្រួលគាត់ច្រើនដងហើយបងនិយាយទៅខ្ញុំស្រួលគាត់ណាតាំងតែគាត់វាយខ្ញុំអីចឹងគេគ្រប់គ្នាគេនិយាយថាចេះឆ្លោះគ្នាតិចតួចលើកលែងគ្នាពួកឯងនៅផ្ទះមួយគ្នាចឹងណាមកចាំធ្វើរឿងគ្នាដល់ថ្នាក់ហ្នឹងឯងតែដល់ពេលហើយខ្ញុំលើកលែងឲ្យគាត់រហូតប៉ុន្តែគាត់វិញបងគាត់ដែរមានស្រីហើយស្រីសែននោះតែគ្នាអីអែយកក្នុងក្លឹបថាគ្នាក៏ខ្ញុំលើកលែងឲ្យដែរបងចឹងនៅពេលដែលណៃឆ្លោះគ្នាហ្នឹងគាត់មានស្រីទៀតចេះមានស្រីទៀតអូមានស្រីមានអីធ្វើបាបគេដល់ណៃទៀតចេះអូចឹងនៅពេលដែលមានស្រីចឹងទៅក៏អូនឯងខឹងចេះខឹងខ្ញុំហៅរឿងដល់ពេលខ្ញុំហៅរឿងទៅក៏គេរឿងឆ្លោះចឹងមកអូចឹងនៅពេលដែលគាត់នៅពេលដែលណៃចាប់ផ្ដើមពោពោះកូនបានមួយខែហើយគាត់ក៏ឆ្លៀតមានស្រីទៀតចឹងធ្វើអូនឯងនឹងគ្រាន់បានត្រូវទេអូនត្រូវទេឥឡូវហ្នឹងអូនឯងដឹងច្បាស់ថាស្រីគាត់នៅណាដែរគាត់មានតំណែងតំណងមួយស្រីហ្នឹងប្រហែលខែខត់តបងគេសែនគេអូនគាត់ថាអូនឯងដឹងថាគាត់តំណែងតំណងមួយម្នាក់ស្រីហ្នឹងប្រហែលខែគឺជាមួយខែមួយខែណាចាចឹងឥឡូវនេះមកដល់ប៉ុស្តិ៍ប៉ូលីសអូនឯងបានដាក់ពាក្យបណ្ដឹងមិនខ្លះជាមួយនឹងសមត្ថកិច្ចខ្ញុំដាក់ហើយខ្ញុំប្រាប់ថាធ្វើតាមច្បាប់ទៅព្រោះអីណាមួយមកហក់វាយខ្ញុំទាំងពីរអ្នកអីចឹងហ៎បងតែពេលហីខ្ញុំអត់អាចនិយាយនោះទៅខ្ញុំមិនដឹងថាខ្ញុំធ្វើមិនគាត់បែនខ្លះទេតែបើតាមច្បាប់គេបើសិនជាគេបងឯងឃើញតតិភពពេលហ្នឹងបើគាត់ដោះស្រាយមិនខ្ញុំចង់បកលឲ្យគាត់ដោះស្រាយហើយបងមានរឿងមួយទៀតដែលខ្ញុំចង់ប្រាប់បងឯងគាត់បោះស្ដីមកខ្ញុំថាអញ្ចេះគាត់មានលុយក៏ចង់ធ្វើមិនក៏បានដែរគាត់មានលុយចេះមានលុយចង់វាយអណៃមិនក៏បានដែរចេះគាត់អត់ខ្លាំងគាត់វាយខ្ញុំហើយគាត់បង់លុយគាត់និយាយចឹងយ៉ាងចឹងវាយអណៃបង់លុយចេះវាយហៃអាវយើងក៏បង់លុយដែរនិយាយរួមទៅគាត់ចង់ធ្វើអីស្អីគាត់ក៏មានលុយគាត់និយាយចឹងចាមិនហ្នឹងមើលបងអត់គាត់ព្រោះសារគាត់មានលុយមិនមែនមើលមិនមែនលៀនលើទេហេខ្ញុំអត់ខ្វល់ទេតែសំខាន់គាត់និយាយថាគាត់មានលុយមានលុយចាចឹងទោះបីអណៃមានកូនហ្នឹងក៏គាត់មានលុយដែរពេលខ្ញុំប្រាប់គាត់ហើយក៏ថាអញ្ចេះគាត់និយាយមកខ្ញុំសឹងហ្នឹងឯងគាត់ថាអញ្ចេះថ្ងៃចង់ធ្វើអីធ្វើទៅធ្វើណាធ្វើសំខាន់អញមានលុយបងហ្នឹងឯងថ្ងៃធ្វើហើយថ្ងៃប្តឹងហើយចាំអញទៅបងលុយតាមក្រោយហ្នឹងឯងយ៉ាងអញ្ចឹងអូនឯងប្តឹងអីប្តឹងទៅចាំគាត់មានលុយមានលុយទៅបែរណាឯងទៅប្តឹងដល់ណាក៏ប្តឹងទៅយ៉ាងអញ្ចឹងគាត់បងអូនឯងបងអូនម្នាក់ស្រីហ្នឹងក៏គាត់បោះសម្ដីមែនដែរគាត់ពេលឥឡូវនេះអូនឯងកំពុងតែមានកូនអញ្ចឹងមួយខែអញ្ចឹងនៅពេលដែលឮសូរសម្ដីគាត់អញ្ចឹងអូនឯងមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំមិនដឹងត្រូវធ្វើម៉េចទេអារម្មណ៍ពេលហ្នឹងគ្រាន់ថាខ្ញុំក៏ចង់ប្រាប់គាត់ថាអញ្ចឹងអ្វីដែលខ្ញុំខឹងជាងគេគឺខ្ញុំមិនដែរធ្វើអំពើទាំងអស់ហ្នឹងលើគាត់ថាអីគាត់មកធ្វើលើខ្ញុំហើយខ្ញុំខំប្រឹងស្រឡាញ់គាត់ខ្ញុំលើកលែងឲ្យគាត់គ្រប់យ៉ាងទាំងមានស្រីទាំងដែលលែងចោលខ្ញុំទឹកខ្ញុំចោលហើយខ្ញុំលើកលែងឲ្យគាត់បានទាំងអស់តែហេតុអីពេលនេះគាត់អាចលើកដៃវាយខ្ញុំរួចបងសួរអូនឯងចេះអូនឯងធ្លាប់តម្លាក់កូនចោលម្ដងហើយត្រូវទេចា៎កាលពីមុនជាមួយនឹងគាត់ឥឡូវនេះនៅពេលដែលកើតរឿងអញ្ចឹងអូនឯងនឹងមានចិត្តចង់ធ្វើអញ្ចឹងតទៅទៀតទេអូនបងអត់ទេកាលហ្នឹងខ្ញុំសុំប្រកគាត់ថាអញ្ចឹងបងខ្ញុំសុំຕົកបែនម្នាក់ស្រីហ្នឹងគេទេមកខ្ញុំកាលហ្នឹងខ្ញុំថតស្លេងបែនតែខ្ញុំប្រហែលជាលុកចែព្រោះអញ្ចឹងខ្ញុំប្រើអាទូរស័ព្ទថតស្លេងអូតូហ្នឹងអាពូអពូហីគាត់ទេមកខ្ញុំគាត់ថាអញ្ចឹងទោះជាហែងຕົកកូនហ្នឹងក៏អត់មានបានការមួយគ្នាដែរបើឯងចង់នៅមួយគ្នាតហែងយកចាញ់ទៅបានໃຫយផពៀតនឹងមកខ្ញុំចឹងអាយក៏តលាក់តាមគេទៅចាហេតុតែខ្ញុំចង់ຮູ້នៅមួយគាត់ក៏យកកូនចេញតាមគេទៅហ្នឹងតែពេលឥឡូវនេះមានកម្រងចឹងទៀតអត់អូនបងសួរណែដែរអត់ទេព្រោះឯងមិនហ្នឹងខ្ញុំគិតច្បាស់ហើយខ្ញុំនិយាយមួយគាត់ច្បាស់ហើយពេលដែលគាត់មកកោះពេជ្រហ្នឹងគឺគាត់យកខ្ញុំទៅយកកូនចេញ
យកទៅកោះពេជ្រហ្នឹងទៅយកណៃហ្នឹងយកទៅកូនចាញ់ហ្នឹងចាមកមកយកណៃនៅកោះពេជ្ររហូតស្ទើរឈានបាយគ្នាហ្នឹងគឺយកណៃយកកូនចាញ់បើសិនជាខ្ញុំຕົកកូនហ្នឹងក៏គាត់មិនបាននៅខ្វល់មកខ្ញុំដែរអញ្ចឹងហើយចង់ຕົកមែនក៏សួរខ្ញុំអញ្ចឹងខ្ញុំក៏ថាអត់ទេទេបើចង់បញ្ចប់រឿងបើចង់ធ្វើមិនក៏បានដែរហើយខ្ញុំមកជួបគាត់ដល់ពេលខ្ញុំសម្រេចចិត្តសាថ្មីខ្ញុំអត់យកទេខ្ញុំឆាតទៅគាត់ខ្ញុំថាចាខ្ញុំសុំຕົកបែនអត់ដល់ពេលហើយគាត់និយាយថាຕົកຕົកតែសំខាន់ក៏អត់ខ្វល់គេអត់ទទួលខុសត្រូវចាសំខាន់គាត់និយាយថាគាត់ខ្វល់គាត់នៅផ្ទះអញ្ចឹងមិញហ្នឹងគេចង់ជួលឯងទៅយកគាត់ថាទុកទុកកើតហើយចាំអញញ៉ែចាញ់លុយអញចាញ់លុយអស់ខ្លាំងមួយខែ100ឯងគាត់និយាយអញ្ចឹងអូចាញ់លុយចាំកូនហ្នឹងយ៉ាងច្រើនអស់ខ្លាំងមួយខែ100ចាគាត់ដល់ថ្នាក់ហ្នឹងគាត់និយាយគាត់ថាអញ្ចឹងគាត់ថាតឡាកាអស់ខ្លាំងពេលដែលខ្ញុំកើតកូនហើយគាត់ថាតឡាកាហ្នឹងឲ្យគាត់បង់មួយខែតែ100ឯងគាត់ច្បាស់អញ្ចឹងទៀតអូច្បាស់ដល់ថ្នាក់ហ្នឹងផងចាបងនេះចិញ្ចឹមកូនមួយខែមិនក្រុមពី500ផងគាត់ថាចិញ្ចឹមក្មេងម្នាក់មួយខែ100ណាអឺយើងឃើញហើយប្រិមិត្តបាទយើងឃើញហើយគឺយើងអាសូរណាប្រិមិត្តបាទគឺបងអូនស្រីមិញហ្នឹងគឺចឹងចំនួនហ្នឹងមិញហ្នឹងគឺគាត់គ្រាន់តែចង់ហ្នឹងមកយកកូនចេញទៅឯងទូនហ្នឹងឯងទៅយកកូនចេញមែនទេបងមែនឆ្លោះមកពេលអញ្ចឹងឯងឆ្លោះមកពីគាត់ហ្នឹងពេលដែលខ្ញុំទៅមួយគាត់ហើយនិយាយរឿងហ្នឹងអត់ត្រូវគ្នាមកសារហើយមេអ្នកស្រីដែលតាក់តងគាត់ហ្នឹងតែមកទៀតដល់ពេលតែមកខ្ញុំឲ្យគាត់លើកខ្ញុំប្រាប់ថាចែកលើកហ៎លើកទូរស័ព្ទបើអត់បានប្រាប់ថាតាក់តងមួយគ្នាខ្ញុំនិយាយអញ្ចឹងណាខ្ញុំថានៅផ្ទះមួយខ្ញុំរងាយហើយចេះតែមានស្រីបែនដល់ពេលហើយគាត់និយាយថាចែកឲ្យគាត់លើកទៅអីមកបជាក្បាលគាត់មែនឈ្លោះគាត់ឈ្លោះគ្នាហ្មងអើបងឈ្លោះគ្នាខ្លាំងហើយមិត្តភក្តិគាត់ក៏នៅហ្នឹងដែរមិត្តភក្តិគាត់ក៏ជួយគាត់ដែរតែគាត់ហ្នឹងលេងវាយខ្ញុំនៅមុខមិត្តភក្តិគាត់ហ្មងហើយខ្ញុំមិនដឹងថាពេលមិត្តភក្តិគាត់មកមិត្តភក្តិគាត់និយាយថាម៉េចខ្ញុំមិនដឹងទេចឹងឥឡូវនេះសុខភាពអូនឯងមិនទេអូនឥឡូវនេះអង្គុយដល់ឥឡូវនេះខំចិត្តកែនអូនឯងគួរទៅពេទ្យសិនអូនឯងសមត្ថកិច្ចគេនៅហ្នឹងឯងគេមិនអាចទៅធ្វើអីបានខ្ញុំសែងខ្ញុំនៅពេទ្យច្រើនហ្នឹងអូនខ្ញុំសម្រេចចិត្តថាខ្ញុំអត់ទាន់ទៅព្រៀងព្រៀងតែបងសង្ឃឹមថាប្អូននឹងថែរក្សាណាអូនគុំធ្វើអីប្រេះផ្ដាសទៀតណាប្អូនណាអាណិតគ្នាមានជីវិតឯណាអូនណាខ្ញុំមកធ្វើអីបងតែគ្រាន់ថាឥឡូវហ្នឹងអើវ័យដែរណៃចង់បានជាងគេបងសួរណែត្រង់អូខ្ញុំចង់និយាយរឿងមួយទៀតបងចង់និយាយរឿងគ្រួសារខ្ញុំគ្រាន់ចង់និយាយថាអញ្ចឹងខ្ញុំអត់ដែរធ្វើអីគ្រួសារគាត់ទេខ្ញុំអត់ដែរខុសគ្រួសារគាត់ឈឺម្នាក់ស្រីមកវាយខ្ញុំមិញហ្នឹងបងគាត់តងន់គាត់ចាញ់កូនគាត់ហៅខ្ញុំហ្នឹងទៅឲ្យមើលគាត់ខ្ញុំទៅមើលថែគាត់ព្យាបាលគាត់រយៈពេលមួយខ្លះខែជាងខ្ញុំនិយាយមែនបើមិនជឿបងឯងសួរម្នាក់ខុសក្នុងហ្នឹងតាំងកាលយប់ម៉ោង2 10ម៉ោង1ទេខ្ញុំជិះម៉ូតូទៅមើលបងអូនគាត់ខ្ញុំទៅខ្ញុំមើលបងអូនគាត់រហូតដល់បងអូនគាត់ហ្នឹងឈប់ចាញ់កូនចាខ្ញុំអត់គួរជឿថាហេតុអីគាត់ធ្វើដល់ពេលណាមានម្ដងអត់នេះសុំតិចបាទបងបាទតែគួរតែតិចអត់អីឯងអូនអាចទៅដោះស្រាយគ្នាអញ្ចឹងបងចង់សួរឯងចង់ក្រោយមកអូនអ្វីដែរឯងចង់បានឥឡូវនេះចង់ក្រោយដែរឯងសំណពទៅសមត្ថកិច្ចចង់បានជាងគេឥឡូវនេះចង់ឲ្យកាត់ក្តីរឿងម្នាក់ស្រីមិញអីខ្ញុំចាចង់ខាងគ្រប់ចាដូចគ្នាហ្នឹងអូនចង់បានធៀបយុតិធម៌ណាចាបាទអរគុណអូនបាទឥឡូវនេះឲ្យសមត្ថកិច្ចគាត់ធ្វើការប្រិមិត្តបាទ